បាទសួស្តីបងប្អូនថ្ងៃនេះមានស្នែងកបីបកធ្លុះមហាពិសេសមកចែកជូនដល់បងប្អូនហើយនឹងបងប្អូនចង់បានយកទៅរົບថែសាអាចតាក់ទងមកបានគឺយើងប្រើហាងការពារនៅអំពើប៉ុនមុនខ្មៅបជាគ្រោះបជានៅពួកអមនុស្សនាំលៀបនាំសំណាងបងប្អូនណានឹងពូសងៃនេះសបូអ្នកធ្វើអាគមគេណាហ្នឹងហើយអ្នកដែលធ្វើអំពើធ្វើអីហ្នឹងមិនដឹងចិត្តគេនឹងសាងពីអ្វីទេបាបកម្មជាតិនេះអ្នកឯងរស់នៅសុខស្រួលជាតិក្រោយអ្នកឯងកើតមកក្នុងត្រកូលក្រីក្រហើយទទួលរងនៅអំពើមុនខ្មៅដែលអ្នកឯងបានសាងទៅទៀតនឹងជាតិក្រោយបងណាហើយបើជាតិហ្នឹងអ្នកឯងសบายដល់ពេលចាស់ទៅចាប់ទៅវិញហើយអញ្ចឹងបងប្អូនដែលចង់បានចម្លាក់ដែលសាងពីស្នែងកបីខ្មៅបកធ្លុះនេះកបីខ្មៅបកធ្លុះបងប្អូនណាបកធ្លុះនេះដកអត់ចេញទេដោយសារវាបកធ្លុះរាប់ឆ្នាំហ្នឹងហើយបកធ្លុះរាប់ឆ្នាំបងប្អូនឡើងប៉ោងនេះបកធ្លុះពីលើនេះបកធ្លុះពីលើនេះយូរទៅវាធ្វើឲ្យប៉ោងខាងក្នុងនេះប៉ោងខាងក្នុងអាកន្លែងសះហើយខាងលើនេះក៏បកធ្លុះដែរនេះឡើងប៉ោងខាងលើនេះប៉ោងនិយាយទៅប៉ោង2ជាន់បងប្អូនណាប៉ោង2ជាន់អញ្ចឹងស្នែងបកធ្លុះនេះពិសេសណាស់ស្នែងកបីខ្មៅបកធ្លុះគឺយើងប្រើហាងការពារនៅអាគមអំពើអំព័ន្ធមុនខ្មៅហើយបើបងប្អូនប្រើខាងសឹកសង្គ្រាមគឺយើងប្រើព្រះខ្វាមបងប្អូនព្រះខ្វាមហ្នឹងឬក៏កវាមតិគឺយើងប្រើហាងការពារក្របការពារគ្រោះហ្នឹងហើយចម្លាក់មានហ្នឹងហើយស្ដេចវេស្សវណ្ណឬក៏គេហៅព្រះបាទគោវេរៈក៏មានខ្វាមដៃ2ក៏មានតួអង្គព្រះកំចាយនេះក៏មានដែរបងប្អូនណាកំចាត់កំចាយមានសត្រូវបងប្អូនហ្នឹងហើយនេះគឺព្រះភក្តនេគឺយើងប្រើស្នែងជាប្រទេសពួររបស់នេះយើងពាក់ទៅដើម្បីនាំលៀបនាំសំណាងហើយការពារបងប្អូនណាការពារអញ្ចឹងរបស់ដែលខ្ញុំបានសាងព្រះទី1សាងចម្លាក់ឆ្លាក់ដៃទី2យកឲ្យគ្រូរលោករងាប់ស្នែងរងាប់2ដងហើយបានយកទៅឆ្លាក់ហើយយកឲ្យគ្រូដាស់គ្រូចាប់ញៀនគឺមានញៀនទាំងអស់បងប្អូនមានញៀនកាន់ថែសាហើយខ្ញុំបានពុទ្ធិពិស័យបច្ចុប្បន្នសីមានៅវត្តបវងចុងក្រោយនោះគឺបានពុទ្ធិពិស័យអង្គខ្លះពុទ្ធិពិស័យ2ដងអង្គខ្លះ3ដងអង្គខ្លះបានតែម្ដងនេះតាមវគ្គពួកមកវឹកខែ3មិញហ្នឹងគឺខ្ញុំដើរអាពិស័យច្រើនបាន4វត្តបច្ចុប្បន្នសីមាពហិ2វត្តអភិសេកព្រះ2វត្តអញ្ចឹងឡើង4វត្តអញ្ចឹងរបស់ខ្លះវគ្គមុនអភិសេក14ដងវគ្គខ្លះអភិសេកបានតែម្ដងទេបងប្អូនណាហ្នឹងហើយជគុំខ្លាលខិននេះមានមួយគូបានពុទ្ធិពិស័យម្ដងដែរបានពុទ្ធិពិស័យនៅវត្តបវងម្ដងដែរជគុំលើទាំងពីរបងប្អូនណាជគុំសុតស៊ីនហ្នឹងហើយអញ្ចឹងបងប្អូនដែលចង់បានយកទៅគ្រប់ថែសារបស់នេះបើសិនជាបងប្អូនមិនត្រូវនៅអាគមមកគេទេគឺយើងពាក់ដើម្បីនាំសំណាងហ្នឹងហើយអាគមមុនខ្មៅគេធ្វើមកមិនងាយត្រូវបងប្អូនណាហ្នឹងហើយអញ្ចឹងវាជាជាងខ្លួនទៅទេនេះខ្វាមដៃ2បច្ចៈចម្លាក់ដែលខ្ញុំបានសាងទី1សាងពីស្នែងកបីខ្មៅឬឃ្លីបកធ្លុះសុតទី2បានពុទ្ធិពិស័យវគ្គហ្នឹងបានពុទ្ធិពិស័យដាប់សិទ្ធិត្រឹមត្រូវវគ្គក្រោយបានតែដាប់សិទ្ធិទេអត់បានពុទ្ធិពិស័យទេដោយសារអត់មានបុណ្យកម្មពិធីពុទ្ធិពិស័យបងប្អូនណាអញ្ចឹងហើយអញ្ចឹងបងប្អូនចង់បានចម្លាក់តួអង្គអីអាចកំងស្នែកបានឬក៏អាចជីវយកទៅគ្រប់ថែសាបានរបស់ពូកែមានញៀនកាន់ស្រាប់ដោយសារបានធ្វើកិច្ចឲ្យចាប់ញៀនដឹងបងប្អូនណាចាប់ញៀនដឹងបាទអញ្ចឹងសូមអរគុណមានតែប៉ុណ្ណឹងស្រឡាញ់អាចតាក់ទងតាម Telegram ឬក៏ Call សួរបានបងប្អូនណានេះខ្សែកនេះគឺយើងរៀបតាមគុណមានគុណឪពុកគុណម្ដាយគុណគ្រូគុណគ្រូបាសជាអញ្ចឹងទៅហ្នឹងហើយប្រើស្នែងបោកខ្មៅបោកធ្លុះ3 4ក្បាលលេខគ្នាបងប្អូនណាហ្នឹងហើយបាទសូមអរគុណបងប្អូន